បាទបងប្អូនអានេះគឺជាក្បាលឆាយដីក្បាលឆាយដីប្រភេទកាំត្រង់បាទដោយសារតែក្បាលឆាយដីនេះវាមានមួយប្រភេទទៀតកម្មឆិតបាទមានកម្មឆិតនិងកម្មត្រង់កម្មឆិតយើងផ្ដោតទៅលើការធ្វើចន្លោះរងដំណាំណាស្មៅចន្លោះរងបាទលើករងឡើងវិញណារងពេលខ្លះវាភ្លៀងស្រោចទឹកស្រោចអីទៅវាធ្លាក់ដីមកធ្វើឲ្យរងយើងទៀបអញ្ចឹងយើងអាចសម្អាតឲ្យចន្លោះរងរងនេះយើងប្រើកម្មឆិតបងប្អូនចង់មើលរូបរាងកម្មឆិតអាចឆាតមកបានហើយចំណែកនេះកម្មត្រង់កម្មត្រង់បែបនេះគឺ focus ទៅលើដីស្មើអញ្ចឹងណាបងប្អូនមើលដីគេស្មើអត់មានរងអត់មានអីទេគឺដីស្មើដីលាតអញ្ចឹងបដ ாய் អញ្ចឹងយើងប្រើប្រភេទអាក្បាលត្រង់ណាកម្មត្រង់អញ្ចឹងអឺចំពោះការប្រើប្រាស់ដើម្បីកាន់តែងាយស្រួលបងប្អូនអាចយកទៅសំលៀងបន្ថែមណាសំលៀងមុខវាឲ្យមុតទៅអញ្ចឹងវាប៉ះស្មៅដាច់ស្មៅប៉ះកូនឈើអីវាដាច់កូនឈើអញ្ចឹងវាអត់តាក់ស្មៅអត់វ៉ន់ស្មៅទេហើយក៏អត់សូវតឹងម៉ាស៊ីនប្រហែលដែរអញ្ចឹងណាបាទហើយជំរាបជូនមួយទៀតចំពោះក្បាលឆាយដីនេះបើសិនជាបងប្អូនអត់ទាន់ដាក់នៅលើម៉ាស៊ីនទេបងប្អូនពវិលកង់របស់វាអត់វិលទេណាបាទតើតែដាក់ក្នុងម៉ាស៊ីនបានវាវិល។